សួស្តីអ្នកនរគ្នាវីដេអូយើងថ្ងៃនេះគឺតាក់ទងជាមួយនឹង coding ហើយ topic របស់យើងថ្ងៃនេះគឺហេតុអីបានជាការរៀន coding ឬក៏ programming language ហ្នឹងគឺជា subject មួយដែលយើងគួរតែរៀននៅពេលបច្ចុប្បន្នហើយមានកលឹះអីខ្លះដែលអាចឲ្យយើងរៀន coding ហ្នឹងបានកាន់តែងាយស្រួលនិងធ្វើឲ្យការរៀនរបស់យើងហ្នឹងវា more enjoyable ខ្ញុំជឿជាក់ថាមានគ្នាយើងមួយចំនួនគាត់ប្រហែលជាបានឃើញ post មួយដែល post ដោយ World Economic Forum ហ្នឹងហើយលើ post មួយហ្នឹងគេបានបង្ហាញពី skill ទាំង10ដែលកំពុងតែជាតម្រូវការខ្លាំងនៅពេលបច្ចុប្បន្ននិងនៅពេលអនាគតហ្នឹងហើយបើសិនជាយើងក៏លេចទៅមើលតារាងបាញ់មិញហ្នឹងគឺវាមាន2ចំណុចដែលតាក់ទងជាមួយនឹង technology ហើយ technology ទាំងអស់ហ្នឹងគឺវាប្រកាសជាតាក់ទងជាមួយនឹងចំណេះដឹងខាងផ្នែក coding ឬក៏ programming language ហ្នឹងគាត់តែតិចឬក៏ច្រើនអញ្ចឹងយើងឃើញថាសង្គមយើងបច្ចុប្បន្នហ្នឹងវាកំពុងតែផ្លាស់ប្ដូរលឿនមែនទែនជាមួយនឹងបច្ចេកវិទ្យាថ្មីៗហ្នឹងហើយបច្ចេកវិទ្យាមួយចំនួនហ្នឹងគឺបានផ្លាស់ប្ដូររបៀបដែលយើងរៀនរបៀបដែលយើងរស់នៅរបៀបដែលយើងកំសាន្តឬក៏ធ្វើការជាដើមអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងចែករំលែកពីគុណសម្បត្តិមួយចំនួនពីការរៀន code ឧបសគ្គឬក៏ challenge ខ្លះៗដែលយើងជួបប្រទះនៅពេលដែលយើងចាប់ផ្ដើមរៀន code ថ្មីឬក៏អំឡុងពេលដែលយើងកំពុងតែរៀនហ្នឹងហើយនឹងដំណោះស្រាយមួយចំនួនដែលមាននៅក្នុង website ដើម្បីដោះស្រាយទៅលើ challenge ដែលយើងមានហ្នឹងហើយនឹងជាចុងក្រោយគឺជាគន្លឹះមួយចំនួនដែលអាចធ្វើឲ្យការរៀន code របស់យើងហ្នឹងកាន់តែមានភាពងាយស្រួលជាងមុនអូខេអញ្ចឹងតាមទស្សនាវីដេអូមួយនេះជាមួយខ្ញុំទាំងអស់គ្នាបើមិនជាយើងក៏លេចទៅមើលតារាងបាយមិនបាន post ដោយ World Economic Forum ហ្នឹងយើងឃើញថាមាន2ចំណុចដែលតាក់ទងជាមួយនឹង technology ហើយចំណុចទី1គឺតាក់ទងជាមួយនឹង AI និង Big Data ទី2គឺតាក់ទងជាមួយ technological literacy បើមិនជាយើងនិយាយពី AI និង Big Data វិញគឺមានគ្នាយើងមួយចំនួនគាត់បាន familiar ជាមួយនឹង concept ហ្នឹងហើយអញ្ចឹងបើមិនជាយើងនិយាយសួរស្ដាប់ឬក៏ find ឧទាហរណ៍ទៅលើ AI គឺមានដូចជា ChatGPT Midjourney ឬក៏ DALL-E ហ្នឹងគឺវាបានជួយយើងពន្លឿនការរៀនឬក៏ការងាររបស់យើងនឹងបានលឿនមែនទែនហើយតកតងជាមួយនឹង Big Data គឺវាតកតងជាមួយនឹងការវិភាគឬក៏ការគ្រប់គ្រងទិន្នន័យច្រើនហើយចំពោះ Technological Literacy វិញគឺវាសំដៅទៅលើសមត្ថភាពរបស់យើងក្នុងការប្រើប្រាស់ software ផ្សេងៗសម្រាប់បំពេញការងាររបស់យើងនឹងហើយបើសិនជាយើងគ្រាន់តែចេះប្រើប្រាស់ software គឺវាអត់សូវតម្រូវឲ្យយើងចេះ code ទេក៏តែបើសិនជាយើងចេះ code យើងនឹងមានគុណសម្បត្តិមកកម្រិតទៀតហើយណាមួយវានឹងអាចធ្វើឲ្យការងាររបស់យើងហ្នឹងបានលឿនក៏បានងាយស្រួលជាងមុនឧទាហរណ៍សួរ staff បើសិនជាអ្នកទាំងនេះជា digital marketer ឬក៏ជា business owner ដែលលក់ product នៅលើ website ក៏តែអ្នកទាំងនេះចង់ promote product ឬក៏ផលិតផលហ្នឹងនៅលើប្រព័ន្ធ social media ផ្សេងៗដូចជា Facebook TikTok ឬក៏ Google ឬក៏ Instagram ហ្នឹងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាមានមនុស្សប្រហែលអ្នកដែលគេ click ហើយទិញអីវ៉ាន់នៅលើ website របស់អ្នកទាំងអស់គ្នាហ្នឹងថាមកពី social media platform ណាច្រើនជាងបើសិនជាអ្នកទាំងនេះចង់ track ឬក៏ measure ចឹងបានអ្នកទាំងនេះត្រូវតែដាក់ code ពី social media ទាំងអស់ហ្នឹងនៅលើ website របស់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងគ្នាចេះ code យល់ដឹងថា code ហ្នឹងគេដាក់ម៉េចអ្នកទាំងនេះប្រកាសជាងាយស្រួលហើយអត់ត្រូវការចាំបាច់មាន developer មក help អ្នកទាំងគ្នាអាហ្នឹងគឺជាគុណសម្បត្តិមួយហើយអានេះក៏ជាឧទាហរណ៍តូចមួយដែរបើសិនជាយើងនិយាយពីគុណសម្បត្តិនៃការរៀន code វិញគឺទី1គឺតាក់ទងជាមួយឱកាសការងារអ្នកទាំងអស់គ្នាប្រកាសជាមានឱកាសការងារខ្ពស់បើសិនជាអ្នកទាំងគ្នាចេះ code ទោះបីជាតិចឬក៏ច្រើនក៏ដោយហើយទី2គឺអ្នកទាំងអស់គ្នាអាច automate task ដែលអ្នកទាំងអស់គ្នាគិតថា boring បានឧទាហរណ៍បើសិនជាអ្នកទាំងគ្នាមាន task ណាមួយដែលអ្នកទាំងគ្នាគិតថាធ្វើដដែលៗរាល់ថ្ងៃហើយវាត្រូវការពេលយូរទៀតក្នុងការ complete task មួយហ្នឹងចឹងអ្នកទាំងគ្នាអាចសរសេរ code ឬក៏ script ណាមួយដើម្បីឲ្យម៉ាស៊ីនវាធ្វើការទៅលើការងារទាំងអស់ហ្នឹងដោយខ្លួនវាហើយអ្នកទាំងអាចប្រើពេលរបស់អ្នកទាំងគ្នាទៅលើអីដែលផ្ដល់ប្រយោជន៍ច្រើនមកអ្នកទាំងគ្នាបានហើយគុណសម្បត្តិទី3ហ្នឹងគឺតាក់ទងជាមួយនឹងfun បើសិនជាអ្នកទាំងគ្នាពីទូចចង់លេង game អីមួយតែ game ហ្នឹងអត់ត្រូវបានបង្កើតឬក៏អត់បានបង្កើតដោយអ្នកគេអញ្ចឹងអ្នកទាំងគ្នាចង់រៀន code ដើម្បីបង្កើត game ហ្នឹងដោយអីដែលអ្នកទាំងចង់បានហ្នឹងចា៎ហ្នឹងគឺជា fun activity មួយដែរហើយទី4គឺអ្នកទាំងគ្នាអាចបង្កើត software ដើម្បីដោះស្រាយបញ្ហាផងនរណាម្នាក់ឬក៏ផុសក្រុមហ៊ុនណាមួយដែលយើងអាចចាត់ទុកវាជាអាជីវកម្មមួយរបស់យើងបានហើយបើសិនជាយើងក៏លើកទៅមើលchallenge របស់យើងវិញបើសិនជាអ្នកទាំងនេះចាប់ដើមថ្មីហើយអ្នកទាំងគ្នារកមើលព័ត៌មានពីនេះតិចពី website នោះតិចពី course នេះតិចអ្នកទាំងគ្នាប្រកាសជា realize that information ដែលអ្នកទាំងទទួលបានហ្នឹងវាច្រើនមែនទែនដែលធ្វើឲ្យអ្នកទាំងគ្នាពិបាកសម្រាប់ចិត្តថារៀនមួយណាអីមួយណីហើយទី2ហ្នឹងគឺពេលខ្លះយើងស្ដាយលុយដូចគ្នាព្រោះអីដោយសារតែ course ដែលយើងបាយមកហ្នឹងវាមិនមែនសុទ្ធតែ interesting ទាំងអស់ហើយមាន course ខ្លះវាធ្វើឲ្យ boring ទៀតហើយវាធ្វើឲ្យយើងឆាប់ give up ទៅលើការរៀនមួយហ្នឹងហើយ challenge ទី3ហ្នឹងគឺយើងអាចនឹង give up ទៅពេលដែលយើងជួបបញ្ហាអត់មានអ្នកគេជួយដោះស្រាយយើងយកដឹងថាទៅរកចម្លើយពីណាគេបានអញ្ចឹងហើយក៏មាន solution មួយចំនួនដើម្បីដោះស្រាយទៅលើ challenge ដែលយើងមានឬក៏ mention ខាងលើនឹងដូចគ្នាដែរហើយ solution ទាំងអស់ហ្នឹងគឺជាអ្វីដែលខ្ញុំស្វែងរកហើយនឹងតេស្តដោយខ្លួនឯងដូចគ្នាទី1បើសិនជាអ្នកទាំងគ្នាចង់រៀន specific programming language ណាមួយខ្ញុំ recommend ឲ្យអ្នកទាំងគ្នា choose Code Academy
ហើយ Code Academy នេះវាមានlanguage ច្រើនមែនតើដូចជា HTML CSS Python JavaScript C++ Swift SQL ជាដើមចំពោះ language ដែលមាននៅក្នុង Code Academy នឹងវិញគឺវាបែងចែកជា lesson ផ្សេងៗគ្នាដែលធ្វើឲ្យយើងមានការងាយស្រួលក្នុងការរៀនហើយនៅក្នុងមេរៀនមួយៗហ្នឹងវាជាលក្ខណៈ step by step tutorial ដែលអាចឲ្យយើង follow បានងាយស្រួលយល់មែនតើហើយនៅខាងក្រោម lesson មួយដែលយើងរៀនហ្នឹងវាមានលំហាត់មួយឬក៏ច្រើនជាងហ្នឹងដើម្បីធ្វើឲ្យយើងរំលឹកអ្វីដែលយើងបានរៀនហ្នឹងហើយ website មួយហ្នឹងគឺវា free បើមិនជាយើងចង់ upgrade to more advanced level អីហ្នឹងគឺយើងត្រូវតែ subscribe វាហើយ subscribe របស់វាហ្នឹងគឺវាថ្លៃតិចវាចន្លោះពី$30 ទៅ$40ក្នុងមួយខែក៏ប៉ុន្តែខ្ញុំមាន alternative solution មួយគឺ website ហ្នឹងមានឈ្មោះថា Solo Learn ហើយ Solo Learn ហ្នឹងគឺវាល្អបំផុតបើសិនជាអ្នកនរគ្នាគ្រាន់តែចង់ចាប់ផ្ដើមដឹងពី basic នៃ specific programming language ណាមួយទេហើយនៅពេលដែលអ្នកនរគ្នាដឹងពី basic level អីហើយអ្នកនរគ្នាអាច choose to subscribe នេះបានក៏ប៉ុន្តែខ្ញុំ recommend ឲ្យអ្នកបន្តទៅ Code Academy ដើម្បីបន្ស៊ូឬក៏បន្តការរៀន advanced level នៅលើ Code Academy ហ្នឹងទី2បើសិនជាអ្នកនរគ្នាចង់រៀន code បដាហើយអនុវត្តបដាខ្ញុំ recommend website មួយដែលមានឈ្មោះថា Replit ហើយ website Replit នេះគឺវា act as code IDE ចឹងអ្នកនរគ្នាអាច choose code language មួយណាក៏បានដែរអ្នកអត់ចាំបាច់បារម្ភទេវាមានទាំង Python និង JavaScript C++ ហើយនឹងច្រើនទៀតចឹងអ្នកនរគ្នាអាចទៅ save code លើហ្នឹងហើយអាច save ទុកដើម្បីរៀនពេលក្រោយទៀតក៏បានដែរហើយទី3បើសិនជាអ្នកនរគ្នាចង់កលេចទៅមើលនិយមន័យនៃ language ណាមួយដែលអ្នកនរគ្នាភ្លេចអីចឹងឬក៏អ្នកនរចង់ដឹងពី detail ទៅលើ programming language ឬក៏ syntax ណាមួយនៃ language ដែលអ្នកនរបានរៀនហ្នឹងគឺខ្ញុំ recommend ឲ្យអ្នកនរ choose website ដែលមានឈ្មោះថា W3 Schools ហើយ W3 School នេះវាមាន support ច្រើន language មែនតើហើយខ្ញុំតែងតែ compare វាទៅនឹងEnglish dictionary ចឹងនៅពេលដែលខ្ញុំភ្លេចអីមួយគឺខ្ញុំទៅ check នៅក្នុង website មួយហ្នឹងហើយទី4បើសិនជាអ្នកនរអត់ចេះសំណួរណាមួយហើយអ្នកនរចង់ស្វែងរកដំណោះស្រាយចឹងបើសិនជាអ្នកនរchoose website ដែលខ្ញុំបានប្រាប់ខាងលើ Code Academy ឬក៏ Solo Learn ហ្នឹងអ្នកនរគ្នាប្រកាសជាឃើញមាន show answer ឬក៏ hint ឬក៏ពាក្យអីស្តៀងគ្នានឹងមួយអ្នកនរគ្រាន់តែចុចទៅហ្នឹងទៅវានឹង load នៅ community chat មកហើយចឹង community chat ហ្នឹងគឺជាសំណួរឬក៏កន្លែងដែលអ្នកផ្សេងទៀតដែលដូចអ្នកនរគ្នាដែលគេ struggle ជាមួយនឹង answer ហោចំណោទឃើញហ្នឹងគេមកសួរគ្នាហើយចម្លើយណាដែលវាត្រឹមត្រូវបំផុតគេនឹង pin វានៅលើបំផុតចឹងអ្នកនរគ្នាគ្រាន់តែ follow ទៅតាមហ្នឹងទៅអ្នកនរគ្នាអាចនឹងយល់បានច្រើនឥឡូវហ្នឹងគឺយើងមកដឹងពីកន្លឹះដែលធ្វើឲ្យការរៀនកូដរបស់យើងងាយស្រួលវិញម្ដងចឹងទី1អ្នកនរគ្នាត្រូវសួរខ្លួនឯងថាហេតុអីបានជាអ្នកនរគ្នាចង់រៀនកូដឬក៏ programming language មួយហ្នឹងហើយទី2មុនពេលដែលអ្នកនរគ្នា choose language ឯណាមួយមករៀនអ្នកនរគ្នាត្រូវធ្វើការសិក្សាស្រាវជ្រាវបន្តិចសិនថាតើ programming language មួយនេះវាសម្រាប់ធ្វើអីគេហើយវាអាចនឹងជួយយើងសម្រាប់គោលដៅរបស់យើងអីអត់ឧទាហរណ៍ថា JavaScript គឺគេភាគច្រើនប្រើទៅលើ web development ហើយ Python គឺគេភាគច្រើនប្រើទៅលើ data analysis អីជាដើមហើយទី3គឺអ្នកទាំងនេះអាច search Google ថាតើ programming language ណាមួយដែលគេនិយមប្រើឬក៏គេប្រើច្រើនអញ្ចឹងពេលហ្នឹងប្រហែលជាអ្នកទាំងនេះអាច realize ថាអូ programming language មួយនេះវាសមនឹងគោលដៅរបស់ខ្ញុំអីដែលខ្ញុំចង់បានអញ្ចឹងអ្នកទាំងនេះ evaluate អីខ្លួនឯងនៅពេលហ្នឹងទី4គឺយើងកុំចាក់អសោះគឺយើងគំឡង basics គឺយើងត្រូវតែ master basics ហ្នឹងសិនមុននឹងយើងឆ្លងទៅដល់ advanced level អញ្ចឹងវាអត់ធ្វើឲ្យយើងខាតពេលនៅពេលឯមុខទី5គឺយើងត្រូវតែហៅពេលដើម្បីរៀន programming language ដែលយើងចង់រៀនហ្នឹងទោះបីជាវាកន្លះម៉ោងឬក៏ម៉ោងក៏ដោយហើយទី6គឺអ្នកនេះត្រូវតែអនុវត្តវាបើមិនជាអត់អនុវត្តទេអ្នកទាំងនេះអាចនឹងភ្លេច syntax របស់វាមួយចំនួនហ្នឹងអញ្ចឹងអ្នកទាំងនេះអាចនឹងខាតពេលទៅរៀនសារដល់ហើយ tip ទី7ហ្នឹងគឺអ្នកទាំងអស់គ្នាគួរតែ work on real project clone project ឬក៏អីផ្សេងៗហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នារៀនចប់ programming language ណាមួយអញ្ចឹងវាធ្វើឲ្យអ្នកគ្នា combine អីដែលអ្នកគ្នាបានរៀនហ្នឹងមកធ្វើជា actual project អញ្ចឹងវាធ្វើឲ្យ understand របស់អ្នកគ្នាកាន់តែ better ជាងមុនដូចគ្នាដែរហើយ tip ទី8ហ្នឹងគឺនៅពេលដែលអ្នកគ្នាមានចម្ងល់ឬក៏សំណួរអីណាមួយដែលអ្នកអត់ចេះតើតើជាមួយ programming language ដែលអ្នកគ្នារៀនហ្នឹងគឺអ្នកគ្នាគួរតែសួរវាទៅលើណាម្នាក់ដែលគេចេះហើយបើសិនជាអាចអ្នកគ្នាអាចចូលទៅ check នៅក្នុង website មួយដែលមានឈ្មោះថា Stack Overflow អញ្ចឹងអ្នកគ្នាគាត់ជាអាចរកឃើញនៅsolution ទៅលើសំណួរដែលអ្នកឆ្ងល់ដូចគ្នាដែរចឹងនៅក្នុងវីដេអូមួយនេះយើងបានរៀនពីគុណសម្បត្តិមួយចំនួននៃការរៀន coding ពី challenge ពី solution ហើយនិងគន្លឹះមួយចំនួនដែលអាចឲ្យយើងរៀន coding ហ្នឹងកាន់តែងាយស្រួលឬក៏ enjoyable ជាងមុនជាចុងក្រោយគឺយើងត្រូវតែ keep learning new things every day ពីព្រោះ technology វាមិននៅស្ងៀមមួយកន្លែងទេគឺវាវិវត្តរហូតទៅមុខរហូតជាងយើងត្រូវតែ keep learning new things every day អូខេខ្ញុំសង្ឃឹមថាអ្នកនរចូលចិត្តវីដេអូមួយនេះហើយបើសិនជាអ្នកនរពេញចិត្តវីដេអូមួយនេះឬក៏ content បែបហ្នឹងអ្នកនរអាចជួយ likeជួយ share វីដេអូមួយនេះជាមួយមិត្តភក្តិអ្នកនរគ្នាហើយ let me know បើសិនជាអ្នកនរគ្នាមាន feedback កាន់ល្អអីតាក់ទងជាមួយនឹងវីដេអូមួយនេះឬក៏មាន content suggestion អីនៅពេលក្រោយអ្នកនរគ្នាអាចសរសេរនៅខាង
ក្រុម comment section បានខ្ញុំនឹង read វាហើយខ្ញុំនឹងព្យាយាមឆ្លើយតាមដែលអាចធ្វើទៅបានអរគុណច្រើនដល់អ្នកគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ Good luck and ជួបគ្នានៅវីដេអូក្រោយ Bye